កាត់ពុជាថៃលើកលើសំភារបាទ្រីអ្នកប្រយុទ្ធគុណខ្មែរដូនតទៅបង្គោលក្រហមពីមានវ័យ25ឆ្នាំកម្ពស់172ទៅ169គីឡូក្រាមកីឡាករមានស្រុកកំណើតនៅភូមិថ្មុលភូមិថ្មុលស្រុកស្វាយជ្រុងខេត្តស្វាយរៀងឆ្លងកាត់ការប្រកួតនៅលើសំភារបាទ្រីជ្រុង94ឈ្នះការប្រកួតចំនួន75ចាញ់10ស្មើនឹងប្រកួតក្រុមគូគូប្រកួតអស់សំឡងនៅលើសំភារបាទ្រីចំនួន21ប្រកួតប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃលទ្ធផលទួលជនជាតិថៃអស់សំឡងនៅក្នុងទឹកទី3វាយប្រកួតគ្រូតាក៏មានព្រះរាមពតសីមាគ្រូគាត់ជាលោកហុងស៊ឺកីឡាករកំពុងតែវឹកហាត់នៅក្នុងបជាកណ្ដាលពពពិសេសលោកលោកស្រីមានកញ្ញាសូមតែមកស្គាល់កីឡាករព្រះរាជាណាចក្រកម្ពុជាគឹមវិស្រារីឯបង្គំភីគីមានវ័យ31ឆ្នាំកំពុង174ទឹកមុន69គីឡូក្រាមទូនីកីឡាករស្រុកកណ្ដាលស្រុកមឺនខេត្តសូរិទ្ធព្រះរាជាណាចក្រថៃឆ្លងកាត់នៃការប្រកួតនៅលើសំនៀងបានចំនួន113ប្រកួតជ្រះការប្រកួតចំនួន84ចែក20ស្មើគូក្រុមគូគប្រកួតឲ្យសម្លាប់នៅលើសំនៀងបានចំនួន13ប្រកួតប្រកួតចុងក្រោយជាមួយនឹងកីឡាករជនជាតិថៃដូចគ្នាលទ្ធផលចែកដោយគ្រូវាយគំគ្រូរបស់គេតាមរៀបរំលឹកគុណគ្រូគ្រូអង្គគឺលោកវណ្ណកសសប្រាក់កនខនសុរិទ្ធកីឡាករគប់គុំដែលរត់ហាត់នៅត្រឡប់ប្រាក់កនខនសុរិទ្ធលោកសេនកញ្ញាសូមណែនាំស្គាល់កីឡាករព្រះរាជាណាចក្រថៃអ៊ីសប៊ីលខនរ៉ារវាងកម្ពុជាជាមួយថៃទឹកទី1រង្វា